សូមអនុមោទនានមោតស្សៈភគ្គវតោអរហន្តោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហន្តោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហន្តោសម្មាសម្ពុទ្ធស្សៈអ្នកមត្ថុរតនតយស្សៈខ្ញុំព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំប្រជុំ3ព្រះត្រៃរតដោយសេចក្តីគោរពជ្រះថ្លាដ៏ពង្គប់ហើយសូមនមស្ការសម្តេចព្រះសង្ឃរាជសម្តេចព្រះសង្ឃនាយកនិងព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមដោយសេចក្តីគោរពកោតក្រែងហើយសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្នាដែលបានអញ្ជើញមកចូលរួមឧបត្ថម្ភជ្រោមជ្រែងក្នុងកម្មវិធីបុណ្យបច្ច័យ4និងគ្រប់គម្រប់30ឆ្នាំដើម្បីឧទ្ទិសកុសលជូនដល់លោកតាលឹមអៀងនិងលោកយាយស៊ូនាងរួមទាំងអតិកសលជូនដល់បពការីដែលបានលះលោកនេះទៅកាន់លោកខាងមុខអ្នកផ្ដើមបំមានលោកលឹមសារិនហៅជ្រឹងព្រមទាំងបတ်លោកអៀងអេងព្រមទាំងបတ်អត់ប្តីអញ្ចឹងណាអត់ប្រពន្ធអោះអត់ប្រពន្ធច្រឡំអត់ប្តីអ្នកស្រីហមសើនៅលីវព្រមទាំងបាត់អូមុខអ្នកនៅលីវម៉ែចង់ចាស់យ៉ាងម៉ែអាត្មាឯងនៅកំមនេះឡងចានថានេះក៏កំឡោះដែរសង្ស័យអាគូព្រៃអើយយ៉ាងហ្នឹងហើយហ្នឹងហើយចុះអត់ប្តីនៅលីវហ្នឹងហើយទី4លោកភាពសំព្រមទាំងបុតអត់ប្រពន្ធចុះអ្នកស្រីហមឆេងអៀងនៅកំមព្រមទាំងបុតណ້ອຍណាអូងប់មើលទី4 6អើលោកហមហ៊ុននិងភរិយា5ដល់អៅ1កូន4នៅលីវទាំងអស់អាត្មានេះមកតាមអាត្មាទាំងអស់4នៅលីវ3បូនឹងឡងចន្ទថា14ណងាបានជួបគ្នាកម្មវិធីបន់នេះគឺប្រព្រឹត្តធ្វើនៅកេហៈឋានអ្នកស្រីហមសើស្ថិតនៅភូមិព្រៃដំបូកក្រោមឃុំព្រៃដំបូកស្រុកស្រីសន្ធោខេត្តកំពង់ចាមអាត្មាថ្ងៃប្រមាណហ្នឹងមកទេខែ7មកស្រីសន្ធោដែរប
ាន់ស្រីសន្ធោហ្នឹងមើលពីខាងហ្នឹងទៅខាងនោះគេហៅភូមិជុងសទៅនោះទៀតហ៎ឡើងទៅនោះវិញហើយទៅនោះទៀតហ្នឹងហើយបើទៅនោះទៀតត្រូវធ្វើដំណើរកាត់ហ្នឹងខែ7គាត់មិនហើយហើយមិនខ្លាចមិនបានឥឡូវនេះក៏ដល់ពេលដល់វេលាត្រូវសំដែងធัวហើយអាត្មាភាពនឹងញោមពីរនាក់ទៅចាំផ្លូវនឹងទៅចាំតាំងពីម៉ោងប្រមាណណាកុំជិះតាមគាត់ចង់ចេញក្អួតហើយនឹកឃើញនៅបែបមិនទីដល់លឹមស្រួលបែបទីដល់លឹមស្រួលដល់មកបកាច់បកិនមូលនោះហើយជិះម៉ូតូនោះបានជិះគ្មានមើលក្រោយអីទេអាគ្នាហេវក៏ហេវហត់ក៏ហត់តែចឹងទៅពិបាកឲ្យស្មានទៅចិត្តញោមឥឡូវនេះបើទៅវិញចេញទៅនឹងឡើងទៅព្រៃត្មាក់ហ៎ទៅត្រង់រហូតទៅវិញណាណាចឹងបានថាឆ្ងាយនោះឆ្ងាយប៉ុន្តែដោយសារតែញាតញោមគាត់ចង់ស្ដាប់ចង់ស្គាល់ហើយក៏ខំនិមន្តហើយបច្ច័យ4នេះជូនណាគេជូនលោកឪពុកហ្នឹងហើយនេះគ្រប់30ឆ្នាំជូនដល់យាយតាយាយតាដែលបានស្លាប់ពីលោកនេះទៅកាន់លោកខាងមុខហើយញាតញោមស្ដាប់ប៉ុស្តិ៍ភ្នំពេញរាល់ថ្ងៃហើយក៏ស្ដាប់តាម YouTubeអប៉ោះលោកម្ចាស់ដុំចាន់នីប៉ោះ 98.3 ណ៎ណាហើយចង់មើលមុខតាមផេកសរសេរឈ្មោះដាក់ថាព្រះមហាថេរបញ្ញោលោកចាន់ថាអសរខ្មែរហើយបើ Facebook app ទៅដាក់ថាមហាលោកចាន់ថាសរឡាតាំងអង់គ្លេសអូឈ្មោះឡុងយ៉ាងថានឹងហ្វេនពេញអស់ហើយអានហ្វេនគេចោល700បើគេជេរហើមពោះហើយមិនស្រួលហើយឈ្មោះ Facebook មួយទៀតដាក់មហាឡុងច័ន្ទថា Facebook 1 page 1អញ្ចឹង Facebook 2 page 2អញ្ចឹង page 2 Facebook 2កុំឲ្យញាតញោមច្រឡំហើយព្រះអាត្មា2ហ្នឹងអសរខ្មែរទាំង2ដាក់ថាព្រះមហាថេរបញ្ញោឡុងចន្ទថាទាំង2ព្រះអសរអង់គ្លេសអត់មានទេបើ Facebook មានឡុងចន្ទថាអង់គ្លេសនឹង1ហើយនឹងមហាឡុងចន្ទថានឹង2ប៉ុណ្ណឹងដោយសារតែញាតញោមគាត់អេតទៅច្រើនចឹងទៅក៏អត់បានចឹងទៅក៏បង្កើតមួយទៀតទៅហើយចូលទៅស្ដាប់សាសួរធរអាអីចឹងទៅហើយបើសិនជាណាណាមានអ្នកស្ដាប់ក្នុងភេកគេថាលឺម៉ាស៊ីនតើឲ្យម៉ាស៊ីនភ្លើងនឹងដាក់ចិត្តនឹងទៅលឺចឹងឯនេះចេះបានបាស់មកបើអត់បាស់វិញទេរងាប់ឆ្នាំមិនសិនផងណាណាលើក្រោយអីញាតញោមនេះយើងដាក់ចេះហើយក៏ហើយទៅវិញគ្រាន់ថាលើក្រោយអីបើថាមន់លោកមកទេអញ្ចឹងម៉ាស៊ីនភ្លើងយើងសេរីឲ្យឆ្ងាយពីរោងបាន10ម៉ែត្រ5ដល់10ម៉ែត្រអញ្ចឹងទៅហ្នឹងហើយព្រោះញាតញោមហ្នឹងថតសំឡេងឮហ្មងឮសំបីតអ្នកស្ដាប់
តាម Facebook នេះគឺថាលឺម៉ាស៊ីនបាទហ្នឹងនឹងគំថាដល់យើងនេះព្រោះអ្នកមើលនេះច្រើនជួនកាលសំដែងពេលខ្លះមានឥឡូវមានធម៌ទេសនាខ្លះឡើង18 19ចុចប្រមាណ K 7 8 K អញ្ចឹងទៅអញ្ចឹងវាច្រើនរាប់ពាន់រាប់ម៉ឺនច្រើនឥឡូវនេះយើងបានដឹងគុណលោកឪពុកបានធ្វើបុណ្យបច្ច័យ4នឹងបច្ច័យ4ហើយលោកឪពុកបច្ចុប្បន្នប្រមាណហើយ75ឆ្នាំ75ណាអាយុកំណត់នឹងបដោយ75អាយុត្រូវស្លាប់75នឹងមកតើអត់និយាយលេងទេអឺមិននិយាយលេងហីអ្នកស្រីអ្នកស្រីនិយាយពិតប្រាកដប៉ុន្តែអាយុកំណត់គឺ75នឹងណា75ប៉ុន្តែដោយសារតែយើងមានបុណ្យចាត់ទុកថាញោមមានបុណ្យណាបាន75ហើយអត់តំទៅណាបានត្រឹម120អីមុខនេះបានកំឲ្យតលើឈាមណាបើលើឈាមអត់ដឹងអាម៉េចទេអត់សូវហ៊ានធានាទេតែបើអត់លើឈាមអានឹងដឹងអត់បានណា120អីដោយតាមួយគាត់រាប់អានអាត្មាថ្ងៃស្លាប់គាត់នឹងចូលបាន100ដែរអីទឹកផ្លែឈើមកកេះខារបាវមកកេះកងស្រីនៅបលីនឹងលើឈាមដែរមនុស្សទៅបន់ទៅទៀនធម្មតាទៅវត្តទៅវាយធម្មតាសោះញាតិញោមនៃបែរទៅជាបលែងមួយចៅអ្ហ្មេះថាដួលទៅក៏ស្លាប់ទៅមកផ្លេតនឹងម៉ោង9យប់ចឹងបានថាជីវិតនឹងវាខ្លីហើយផុយស្រួយជីវិតនេះយើងថាកែវទៅស្រួយធ្លាក់លើថ្មបែកសាច់យើងនេះស្រួយជាងហើយស្រួយហើយស្វាត់ទៀតសាច់យើងនេះកាលពីនៅកមុំឲ្យតាំងមើលដល់អាយុ50 60ជាងម៉ែទាញមកយឺតឲ្យលើសកស៊ូហើយប៉ុណ្្នឹងឯងនៅលាបថ្នាំខ្មៅធ្វើកមុំទៀតនិយាយលេងទេនឹងឲ្យស្ដាប់អត់សូវឮតែម៉ាស៊ីនភ្លើងនឹងឲ្យត្រំសិនណាអាត្មាដាក់មិចអីគៀកមកចាំស្ដាប់ទៅអ្នកមើលអ្នកអីហ្នឹងហើយជួយឡាចជួយសៀអីច្រើនផងនឹងឡាចសៀអីច្រើនម្នាក់មកឡាចម្នាក់មកសៀទៅគេមើលច្រើនចែកគេមើលផងអញ្ចឹងបានថាជីវិតយើងវាផុយស្រួយរូបកាយយើងហ្នឹងក៏ផុយហើយស្រួយផុយហើយស្រួយដូចនេះស្រួយលើសបាក់ទៀតបាក់ស្រួយតែពេលលេងស្ងួតហើយអាភ្លាមភ្លាមតាពីទៅស្រួយប៉ុន្តែដាក់ជាមួយទឹកដូងស្វាត់ដូចយាយហ្នឹងបានអាបបោអីញ៉ៃអាយនឹងស្រួយដល់បានអាដាំបាយរឹងរឹងតិចគេធ្វើដាក់អញគេចង់ឲ្យអញងាប់ណែយាយមុខដូចយាយម្ដុំនឹងយើងមិនដឹងយាយមួយណាមុខអញ្ចឹងញោមមុខអញ្ចឹងអាគេដាំបាយទៅដាក់រឹងរឹងចង់ឲ្យអញងាប់អ្នកតាណាខ្លាក់បកក
ញកោអញឯងងប់ទៅមកដូចយាយនេះណាស់ណាស់ទៅតាមដឹងប្រាប់យកបុណ្យនោះយាយយាយយាយណាដូចយាយណាមានលុយចាយមិនសូវឈឺអត់លុយចាយឈឺមួយថ្ងៃ3ដងវិញតិចតិចក្តៅខ្លួនអញក្តៅខ្លួនតិចតិចផ្ដាសាយតិចតិចតាំងញឹមបោះដល់បានលុយ 4-5,000 ទៅវាឈឺឈឺទៀតមានយាយមួយមុខអូជូហួយដល់ពេលកូនគាត់ថាបែបមិនស្រួលហើយម៉ែអត់ទេអញអីទេមុខដូចជាចង់បាញ់ហ្នឹងមុខដល់ពេលកូនដឹងរឿងឲ្យតែ100ជូនដល់100ម៉ែអាខ្យល់ចាប់អាវិលមុខអាខ្អកបាត់អស់លីងហើយញឹមនៅហ្នឹងអត់ការទេយាយយាយហ្នឹងប៉ុន្តែធម្មតាទេមានម៉ែមានឪនៅរស់ចេះតែប្រឹងទៅយឹកញោមមើលប៉ុន្តែអាណិតអាណិតជាងគេឲ្យយាយមិនសូវអាណិតទេពួកឪលុយកាក់មិនសូវបានចាយប្រមាណទេងាប់តែយាយយោម៉ែឯងអីយាយយាយខ្លះហ្នឹងមិនសូវចេះឲ្យពួរកូនតាតាឲ្យពួរខ្លាំងប៉ុន្តែអ្នកឲ្យពួរខ្លាំង300,000បានតែ2 280,000យាយស៊ីដាច់មកយាយយាយកំណត់មិនសូវល្អទេតាតាយាយណាដូចយាយណាបើយាយបងនេះត្រាំត្រូវទាំងអស់ហ្នឹងហើយមកមុខអ្នកត្រាំត្រូវគេហ៎ត្រាំត្រូវទាំងអស់គ្នាញោមញាតិញោមអ្នកស្រុកនេះស្អាតស្អាតចាស់ចាស់ហើយមើលយាយនេះមុខពងពងទៅហើយបើម្ចាស់បំពីនេះមុខដូចពងនេះមុខស្អាតស្អាតរៀងហើមហើមមុខមុខអ្នកសល់លុយសល់កាក់រៀងហើមហើមប៉ុន្តែខ្លះហើមដែរគ្មានមរៀលទេប្តីផ្ទះ3-4កំភ្លៀងហើមដែរហើមមិនលឹកប៉ុន្តែគ្មានមរៀលទេអាយជាថាហើមហើមមានលុយខ្លះហើមមានមរៀលញោមច្រាំងតិចអីក៏ហើមដែរអត់មានលុយទេអាហ្នឹងចឹងបានថាឥឡូវនេះញាតិញោមពុទ្ធបរិស័ទទាំងឡាយទេណាជីវិតយើងមានតិចញាតិញោមកុំបាច់ធ្វើបាបថ្នាក់ថ្នមសុខភាពសម្រាប់សាងល្អសន្សំរឿងស្អាតសង្វាតធัวសឲ្យដូចជាស្កររក្សារូបផ្អែមជីវិតយើងមានតិចបានន័យថាជីវិតមួយដូចគ្នាមិនក៏ថាតិចអាតិចក្នុងទីនេះបានន័យថាវាឆាប់ស្លាប់អាហ្នឹងឯងបានវាតិចតិចណាស់ញោមជីវិតនេះมันច្រើនទេតិចបំផុតឧបមាថាលុយ1,000,000បើអ្នកគេមានបុណ្យគេថាចាយដល់1,000,000អ្នកខ្វះបុណ្យជួនកាលបានតែ300,000ងាប់ចោលអស់700,000ទៀតមានបានចាយអស់ហើយណាជីវិតរបៀបតិចតិចខ្លាំងមែនទែនញាតិញោមអញ្ចឹងហើយបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងកំឲ្យសត្វលោកប្រមាទណាមុននឹងព្រះអង្គព្រះនិព្វានណាព្រះអង្គសម្ដែងជាមួយព្រះអនន្តអីហ្នឹងថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលញ៉ាំងប្រយោជន៍ដោយសេចក្តីមិនប្រមាទចុះខយៈវិយៈធម្មាសង្ខារាអបមាទេនសម្បាទេថាឃើញណាខយៈវយៈធម្មាសង្ខារាបានន័យថាសង្ខារទាំងឡាយហ្នឹងវាអស់ទៅសូន្យទៅអស់ទៅសូន្យទៅអាត្រង់ពាក្យថាអស់ទៅសូន្យទៅនេះមិនមែនបានទេយាទញោម
អូញាតញោមភូមិតំបងតំបងស្អីចឹងណាភូមិព្រៃដំបូកក្រោមឃើញទេឥឡូវញាតញោមស្ដាប់អញ្ចឹងបានអាត្មាថាតាលឺមិនសិនហ្នឹងលឺហើយណែនិយាយស្ដាប់ទៅបានប្រមាណហ្នឹងបាត់ដល់ញោមផ្ទៀងបន្តិចបានបានកយវយធម្មាសង្ខារានឹងសង្ខារទាំងឡាយនឹងអស់ទៅសូន្យទៅដោយយើងនិយាយថាអើយាយអាយុ80ហើយអរតាមពិតអា80ហ្នឹងមិនមើលបានទេយល់ហើយញាតញោមត្រូវដឹងថាយើងចាយអស់80ឆ្នាំហើយកយវយធម្មាសង្ខារាសង្ខារទាំងឡាយអស់ទៅសូន្យទៅវាមិនមែនបានទេអញ្ចឹងបានញោមខ្លះគេថាអូយអ៊ំឯងអាយុវែងណា89ហើយអត់ទៅណាទៀតណា89ហើយតែតាមពិតសល់ប្រមាណទៀតដល់ទៅហើយអា89នេះលោកគេថាអូយបាន89ហើយអមែនទេគួរភ័យវិញទៅតែ89នេះមិនដឹងបាន90អត់ផងទៅទៅភ័យអាកន្លែងហ្នឹងមិនអទេញាតញោមហើយញាតញោមខ្លះអបានគេថា86ហួយអបានគេថា92ហួយអតំដាហ្នឹងឆាប់ដុតតំដឹងខ្លួនហ្នឹងហ្នឹងហើយអញ្ចឹងវាអស់ទៅសូន្យទៅវាអត់ដើរបានមកវិញទេដូចរូបកាយយើងរត់តិនទិវាវិបតននេតិកន្លងយុគកន្លងថ្ងៃមួយឆ្នាំកន្លងយុគកន្លងថ្ងៃមួយខែមួយខែ5ឆ្នាំ10ឆ្នាំ20ឆ្នាំដល់